យុវជនខ្មែរក្រោមដែលរស់នៅដែនដីកម្ពុជាក្រោមជាបន្តបន្ទាប់បានដឹងអំពីសិទ្ធិរបស់ខ្លួនក្នុងនាមជាជនជាតិដើមក្រោយពីយល់ដឹងហើយក៏ព្យាយាមចែករំលែកនិងជួយការពារសិទ្ធិដល់ពលរដ្ឋខ្មែរក្រោមដទៃទៀតដែលរងការរំលោភបំពានផងដែរ យ៉ាងនេះក្តីយុវជនទាំងនោះក៏រងការគំរាមកំហែងពីអាជ្ញាធរវៀតណាមជារឿយៗផងដែរក្នុងនោះតាវ៉ាងជើងគឺជាយុវជនមួយរូបដែលធ្វើការតស៊ូមតិយ៉ាងសកម្មដើម្បីជំរុញឲ្យរដ្ឋាភិបាលវៀតណាមគោរពនៅសិទ្ធិជាមូលដ្ឋានរបស់ខ្លួននៅដែនដីកម្ពុជាក្រោមតើលោកតាវ៉ាងជើងគឺជានរណាតើយុវជនរូបនេះមានការគំរាមកំហែងអ្វីខ្លះ សូមទេសនាការរៀបរៀងពីប្រវត្តិយុវជនតាវ៉ាងជើងដែលរៀបរៀងដោយលោកកឹមសាវតាដូចតទៅយុវជនតាវ៉ាងជើងរស់នៅក្នុងឃុំដើមជ្រៃស្រុកភ្នំដាច់ខេត្តព្រះសពាំងមានឪពុកម្ដាយជាកសិករនិងមានបងប្អូនចំនួន 6នាក់ក្នុងនោះលោកជាកូនទី 6ពូគឺជាកូនពៅក្នុងវ័យ 5 ឆ្នាំយុវជនតាវ៉ាងជើងបានចូលសិក្សាថ្នាក់បឋមសិក្សាភាសាយួនរបស់រដ្ឋាភិបាលវៀតណាម រហូតដល់ថ្នាក់ទី10ក៏បានឈប់សិក្សានិងបានចូលបួសរៀនរហូតដល់បានបញ្ចប់ថ្នាក់បាលីរង tăng tim cắt phim phụ máy nhưng thông đừng cái đấy là có phục máy mà đái có cái ỏi thô riêng nữa chỉ biết xe đang mình được bốn thô riêng cái ỏi thô riêng là nó đi phía xa dùn bạn ngay nhầm riêng phía xa dùn đó thân nạ thì đọp rồi chắc đó là quầy chung mập phê nữa ổ phục mà đái có ỏi chỗ từ thô buồn bà thô buồn chia ra xong nữa nhưng bạn buồn ở chân nam bì phòn bà mùi nghe rồi chung bạn thơ sức xa đến số 8 vọt nền nữa khi mà riêng nữa bạn chỗ đó bà lấy thì bấy bạt chỗ bà lấy rong bạt nữa ngay rồi chắc cho bì bà lấy thì bấy nữa có khi mà ổn đi xa có bạn sợ mà chia cơ hoa tới có bì lì chạy sạc hạ bót dù bà chân đại chìa côn bờ rụp ní bạn ទៅធ្វើការជាកម្មករនៅក្នុងក្រុងព្រៃនគររយៈពេល2ឆ្នាំស្របពេលគ្នានេះក៏បានរៀបការជាមួយនឹងនារីឈ្មោះគឹមតៃហឿងជាស្ត្រីដែលកើតនៅក្នុងខេត្តឃ្លៀងហើយមកទល់នឹងពេលនេះមានកូនប្រុសចំនួន2នាក់និយាយពីដើមតោងនៃការចូលរួមកិច្ចការសង្គមខ្មែរក្រោមលោកតោវ៉ាងជឿងបានឲ្យដឹងថា គឺចាប់ផ្ដើមនៅពេលដែលលោកចូលបួសរៀនហើយស្ដាប់ប្រវត្តិទឹកដីកម្ពុជាក្រោមពីគ្រូដែលលោកបានទៅរៀនជាមួយនិងបានស្ដាប់ព័ត៌មានផ្សេងៗតាមបណ្ដាញសង្គមនិងជួបផ្ទាល់ឃើញថាខ្មែរក្រោមបាត់បង់សិទ្ធិសេរីភាពបាត់អ្វីទាំងអស់ហើយពលរដ្ឋខ្មែរក្រោមអាចប្រកបរបរត្រឹមតែមួយរស់ប៉ុណ្ណោះទើបលោកចាប់ផ្ដើមតស៊ូទាមទារក្នុងនាមជាម្ចាស់ស្រុក យើងមិនថាយើងមិនយាយយើងមិនស្ដីនឹងគឺតែរដ្ឋាភិបាលនឹងគេនៅតែបំបត្តិរហូតយើងនឹងច្បាស់ហើយសព្វថ្ងៃនេះគុំនេះគេមានតែភាពបំបត្តិជឿងតែគេមិនអោយយើងនឹងអាចនឹងរីកចម្រើនមិនអោយយើងនឹងលឿស្អីទាំងអស់យុវជនដែលមានសក់រួញរូបនេះបន្តថាតែការដែលលោកចូលរួមទាមទារសិទ្ធិនិងចែករំលែកចំណេះដឹងផ្សេងៗគឺមានការប៉ះទង្គិចជាមួយនឹងអាជ្ញាធរវៀតណាមជាបន្តបន្ទាប់តាំងពីថ្នាក់ឃុំរហូតដល់ថ្នាក់ខេត្តនិងរងការគំរាម
ប៉ះពាល់ដល់ជីវភាពគ្រួសាររបស់លោកតៅវ៉ាងជឿងព្រោះថាលោកនិងប្រពន្ធពិបាកក្នុងការធ្វើការនិងប្រកបរបរចិញ្ចឹមជីវិតទោះជាយ៉ាងណាលោកថាទោះបីរដ្ឋាភិបាលនិងអាជ្ញាធរបន្តគំរាមកំហែងនិងគាបសង្កត់ដោយផ្ទាល់និងដោយប្រយោលក្តីក៏យុវជនតៅវ៉ាងជឿងនៅតែបន្តសកម្មភាពទាមទារសិទ្ធិជូនពលរដ្ឋខ្មែរក្រមក្រុមហេតុផលតែមួយគត់គឺដើម្បីជាតិមាតុភូមិរបស់ខ្លួនបាទហ្នឹងហើយទោះបីរដ្ឋាភិបាលយួនគេគំរាមគេសម្លុតគេផ្ញើពាក្យពេលនេះពេលនោះមកបំបាក់ស្មារតីខ្ញុំក៏ខ្ញុំមិនត្រឹងសយថាបាទនៅតែរឹងពឹងណាឯងកាន់តែគំរាមខ្ញុំកាន់តែសម្លុតអានទឹកចិត្តខ្ញុំវាកាន់តែរឹងមាំបាទកាន់តែក្លាហានកាន់តែរឹងមាំដើម្បីទាមទារនូវសិទ្ធិសេរីភាពជូនជនជាតិដើមខ្មែរក្រមយើងខ្ញុំនៅតែបន្តរហូតមិនខ្លាចទៅប៉ះឧបសគ្គលោកធើចន្ទ្រាតំណាងក្រុមប្រឹក្សាយុវជនខ្មែរកម្ពុជាក្រមដែលមានមូលដ្ឋាននៅប្រទេសកម្ពុជាបានមានប្រសាសន៍ថាសកម្មភាពផ្សព្វផ្សាយនិងតស៊ូមតិដើម្បីឲ្យពលរដ្ឋខ្មែរក្រមចេះប្រើប្រាស់នូវសិទ្ធិជាមូលដ្ឋានរបស់ខ្លួនក្នុងនាមជាម្ចាស់ស្រុកនេះគឺមានតិចតួចណាស់ដូច្នេះសកម្មភាពតស៊ូមតិរបស់យុវជនតាវ៉ាងជឿងនិងយុវជនដទៃទៀតគឺជាសកម្ម
ពួកគាត់ធ្វើនឹងទៅតារិកក្នុងរយៈពេលប្រមាណឆ្នាំនេះដែរទេអញ្ចឹងគួរតែលើកទឹកចិត្តបន្តឲ្យពួកគាត់ផ្ដល់កម្លាំងចិត្តឲ្យពួកគាត់ធ្វើបន្តទៀតចំពោះពួកយើងនៅនេះយើងធ្វើសហការធ្វើម៉េចជួយពួកគាត់តាមលទ្ធភាពដែលអាចជួយបានមិនមែនតែធ្វើនឹងលុយកាក់ទេប៉ុន្តែជាការប្រឹក្សាយោបល់អីផ្សេងៗណាបាទហ្នឹងហើយខ្ញុំក៏តាំងចិត្តនឹងខ្លួនខ្ញុំដែរថាក៏មានចិត្តនឹងបេះដូងជួយ នេះជាការបដិញ្ញាចិត្តរបស់ជួយជនតាវ៉ាងជឿងចំពោះការតស៊ូមតិក្នុងនាមជាជនជាតិដើមរស់លើដីកំណើតដែលកំពុងគ្រប់គ្រងនិងត្រួតត្រាដោយវៀតណាម